ត្តមានខ្ញុំបាទអនុញ្ញាតគោរពនិងជម្រាបសួរលោកអ្នកនាងដែលនិយមតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់ហើយសម្រាប់ថ្ងៃនេះខ្ញុំបាទគឺមាននៅព្រឹត្តិការណ៍ព័ត៌មានដែលកើតមានឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលពាក់ព័ន្ធទៅនឹងករណីនៃការរលំការដ្ឋានសាងសង់សាលាឆាន់នៅពេលនេះគឺបានដឹងអំពីចំនួនជនរងគ្រោះគឺមានចំនួន16នាក់ដែលស្លាប់3នាក់និងរបួស13នាក់ដែលហេតុការណ៍នេះគឺបានកើតឡើងនៅក្នុងខេត្តសៀមរាបដែលបុរស3នាក់បានស្លាប់និង13នាក់ផ្សេងទៀតគឺបានរងរបួសធ្ងន់ស្រាលនៅក្នុងករណីនៃការបាក់ប្លង់សេះបេតុងនៃការដ្ឋានសាងសង់សាលាពុទ្ធិកវត្តប្រាសាទគោកចកគឺស្ថិតនៅក្នុងភូមិវៀលសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបនៅវេលាម៉ោង 2:50 នាទីរសៀលនៅថ្ងៃទី2ខែធ្នូឆ្នាំ2019នេះតាមរយៈសមត្ថកិច្ចគឺបានឲ្យដឹងថាជនរងគ្រោះគឺមានចំនួន3នាក់ដែលបានស្លាប់នោះទី1ឈ្មោះលីសំណាងអាយុ28ឆ្នាំទី2ឈ្មោះយិនសំណាងអាយុ35ឆ្នាំទី3ឈ្មោះឡនឡោះអាយុ40ឆ្នាំចំណែកឯជនរងគ្រោះដែលបានរងរបួសធ្ងន់ស្រាលទាំង13នាក់នេះនៅក្នុងនោះគឺមានព្រះសង្ឃ2អង្គផងទី1ឈ្មោះទឿទឿមអាយុ30ឆ្នាំទី2ឈ្មោះច័ន្ទសីហាអាយុ32ឆ្នាំទី3ឈ្មោះវិនវីអាយុ28ឆ្នាំទី4ឈ្មោះផ្លងចន្ទថាអាយុ25ឆ្នាំទី5ឈ្មោះហុករ៉ានអាយុ38ឆ្នាំទី6ឈ្មោះខ្លងចន្ទិនអាយុ27ឆ្នាំទី7ឈ្មោះរិលកោះអាយុ43ឆ្នាំទី8ឈ្មោះម៉ាស់ត្រង់អាយុ47ឆ្នាំទី9ឈ្មោះតៃរៃអាយុ26ឆ្នាំទី10ឈ្មោះយ៉ាតភឿងអាយុ53ឆ្នាំទី11ឈ្មោះសេកសាវុតអាយុ32ឆ្នាំទី12ឈ្មោះតានម៉ៅព្រះជន31ឆ្នាំជាព្រះសង្ឃនិងទី13ឈ្មោះធីសុខុនព្រះជន30ឆ្នាំជាព្រះសង្ឃតាមរយៈសមត្ថកិច្ចក៏បានបញ្ជាក់ទៀតថានៅពេលដែលមានការបាក់ប្លង់សេនេះគឺមានមនុស្សនៅពីលើប្លង់សេនិងនៅក្រោមប្លង់សេផងដែរហើយការបាក់ប្លង់សេនេះគឺនៅក្នុងពេលដែលក្រុមជាងកំពុងតែមានការពង្រាយស៊ីម៉ង់ប្លង់សេហើយក៏មានការបាក់ស្រុតចុះក្រោមតែម្ដងករណីនៃការបាក់សាលាពុទ្ធិកៈនេះគឺកើតឡើងជាងកំពុងតែចាក់បេតុងប្លង់សេនៅជាន់ទី1ដែលអគារនេះគឺមានទំហំ30ម៉ែត្រគុណនឹង40ម៉ែត្រនិងមានកម្ពស់8ម៉ែត្រកំពុងដំណើរការសាងសង់ជារៀងរាល់ថ្ងៃក្រោយពីពេលកើតហេតុក្រុមអ្នកជួយសង្គ្រោះក៏បានរកឃើញអ្នករបួសមួយចំនួនហើយយករថយន្តសង្គ្រោះបានដឹកទៅកាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះរហូតដល់ប្រឡប់នៅថ្ងៃកើតហេតុសមត្ថកិច្ចក៏មានការរករកមើលនៅអ្នករស់រានមានជីវិតដែលមិនទាន់បានសង្គ្រោះនិងកប់នៅក្នុងប្លង់សេផងដែរបាទលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធទៅនឹងករណីនៃការបាក់អគារប្លង់សេវត្តប្រាសាទគោកចកដែលស្ថិតនៅក្នុងខេត្តសៀមរាបដែលបង្កឲ្យមានមនុស្សស្លាប់ចំនួន3នាក់និងរបួស13នាក់ផងដែរទាក់ទងទៅនឹងករណីនៃការបាក់រលំអគារសំណង់នេះនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ឃើញមានកើតឡើងនៅករណីផ្សេងផ្សេងគ្នាផងដែរបាទជាក់ស្ដែងដូចជាកន្លងមកគឺបានកើតឡើងនៅក្នុងខេត្តព្រះសីហនុដែលជាសោកនាដកម្មមួយគឺបានប៉ះពាល់អាយុជីវិតដល់កម្មករក្នុងខេត្តព្រះសីហនុផងដែរចំពោះបញ្ហានេះយើងខ្ញុំក៏សូមចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារសពដែលបានបាត់បង់មនុស្សជាទីស្រឡាញ់ហើយនេះក៏ជារឿងមួយទៀតដែលកើតមានឡើងគួរឲ្យកត់សម្គាល់ដូច្នេះហើយយើងខ្ញុំសង្ឃឹមនឹងជឿជាក់ថាបងប្អូនប្រជាពលរដ្ឋរបស់យើងក៏មានការប្រុងប្រយ័ត្នហើយជាពិសេសក្រសួងដែនដីនគររូបនីយកម្មនិងសំណង់គឺមានការត្រួតពិនិត្យរាល់ការសាងសង់នៅសំណង់អគារផ្សេងផ្សេងដែលកើតមានឡើងនៅតាមរាជធានីភ្នំពេញឬក៏តាមបណ្ដាខេត្តនានានៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺត្រូវតែមានការគិតគូរពិនិត្យមើលឲ្យបានល្អិតល្អន់ដើម្បីបញ្ជៀសរាល់បញ្ហាដែលកើតមានឡើងជាយថាហេតុសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់លោកអ្នកដែលបានចំណាយពេលវេលានឹងតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលខ្ញុំបាទធ្វើការលើកយកនិងជម្រាបជូនកុំភ្លេចរងចាំតាមដានស្ដាប់នៅព្រឹត្តិការណ៍ព័ត៌មានក្រោយៗទៀតដែលខ្ញុំបាទជម្រាបជូនទៅកាន់លោកអ្នកស្ដាប់ហើយក៏សូមធ្វើការអធិស្ឋាននិងអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាផងដែរ